គោរពសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនពីចម្ងាយដោយក្តីគោរពយើងខ្ញុំទាំងអស់គ្នាអតីតជាគណៈបកភ្លើងទៀននៅឃុំទំនប់ដាច់ស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យសូមប្រកាសផ្ដាច់ខ្លួនពីគណៈបកភ្លើងទៀនចាប់ពីថ្ងៃនេះតទៅមកចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញយើងខ្ញុំទាំងអស់គ្នាសូមសម្ដេចលោកមេត្តាអភ័យទោសរាល់ពាក្យពេចន៍ខុសឆ្គងកន្លងមកដល់យើងខ្ញុំទាំងអស់គ្នាផងចុះយើងខ្ញុំទាំងអស់គ្នាសូមជូនពរសម្ដេចពីចម្ងាយឲ្យសម្ដេចមានអាយុយឺនយូរសុខភាពល្អជាម្លប់តកូនចៅជារៀងរហូត